សូមលំអរកាយគ្រប់ជំរាបសួរសម្តេចទ្រង់ឯកឧត្តមលោកជំទាវជាទីគោរពដ៏ខ្ពង់ខ្ពស់សូមគ្រប់ជំរាបសួរពុកម៉ែបងប្អូនលោកតាលោកយាយអំប្រមសិលពុនិមិញជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសទាំងអស់គ្នាដែលកំពុងតាមដានទេសនានៅក្នុងកម្មវិធីដៃខ្មែររបស់យើងជាទីស្រឡាញ់គ្រប់រាប់អានដ៏ជ្រាលជ្រៅអស់អំពីជំរឿននៃក្រអៅបេះដូងនៃក្រុមដៃខ្មែររបស់យើងទាំងអស់គ្នាលោកគ្រូបាទហើយក៏សង្ឃឹមថាពុកម៉ែបងប្អូនលោកតាលោកជាអំប្រអំសិលពូអ្នកមានជំនួមជាតិទាំងក្នុងនិងក្រៅប្រទេសលោកអ្នកសុខទាំងកាយសបាយទាំងចិត្តគ្រប់ក្រុមគ្រួសារគ្រប់មជ្ឈដ្ឋានបាទថ្ងៃនេះចំណីសតន្ត្រីអារម្មណ៍ក៏ដូចជាទេសភាពថ្មីមួយកន្លែងទៀតបានមកដោយក្រុមដៃខ្មែររបស់យើងបន្តទៀតហើយក្រោមប្រធានបទមួយដែលលោកគ្រូនឹងធ្វើបទអត្ថាធិប្បាយនៅក្នុងពេលបន្តិចទៀតនេះតាក់ទងទៅនឹងតុងក្រពើតុងក្រពើបាទដែលពិធីបុណ្យសពកើតមាននៅពេលណាតែងតែឃើញនៅតុងក្រពើដោតនៅនឹងខ្លោងទ្វារខាងមុខបាទណាមានមួយគូយ៉ាងគូឯងមួយគូបាទថាតើអត្តន័យនឹងខ្លឹមសារតាក់ទងទៅនឹងតុងក្រពើនេះយ៉ាងដូចម្ដេចដូចម្ដាខ្ញុំបាទនឹងជូននាទីនេះទៅដល់លោកគ្រូក្នុងពេលបន្តិចទៀតនេះជាកិច្ចខាងដើមមុននឹងចូលដល់ប្រធានបទតុងក្រពើនេះខ្ញុំបាទក៏សូមលើកម្រាម10ប្រណមគោរពថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីក្រុមការងារដៃខ្មែររបស់យើងតាមរយៈកុង ABA មានអ្នកខ្លះ2ដុល្លារ3ដុល្លារ5ដុល្លារ10ដុល្លារដូចជាថ្មីថ្មីនេះដែលបានចូលរួមជាបន្តបន្ទាប់ខ្ញុំបាទតាំងនាមជួសមុខក្រុមដៃខ្មែរក៏ដូចជាវត្តមានរបស់លោកគ្រូសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតដល់ពុកម៉ែបងប្អូនលោកតាលោកយាយអំប្រអំស្រីលោកពូអ្នកមីងជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសដែលបានចំណាយទាំងពេលវេលាចំណាយទាំងថវិកាចូលរួមនៅកម្មកម្មវិធីរបស់យើងដោយមានបេះដូងដោយកម្លាំងសទ្ធាជ្រះថ្លាយ៉ាងមុតមាំតាមតាមកម្មវិធីហើយជួយគ្រប់គ្រងកម្មវិធីដែលជាកម្លាំងចលករដ៏មុតមាំជួយរុញច្រានអ្នកទាំងអស់គ្នាដែលនៅក្នុងកម្មវិធីដៃខ្មែរនេះឆ្ពោះទៅរកទិសដៅមួយទៀតដែលកំពុងតែរៀបចំនាពេលខាងមុខប៉ុន្តែមិនតាន់បានកំណត់កាលបរិច្ឆេទនៅឡើយទេទិសដៅបេសកកម្មថ្មីមួយទៀតនោះគឺនៅខាងខេត្តសៀមរាបជាពិសេសតំបន់ដីស័ក្តិសិទ្ធិមួយភ្នំកូលែនភ្នំកូលែនបាទនៅទីនោះគឺមានកន្លែងបារមីស័ក្តិសិទ្ធិច្រើនណាស់បងប្អូនជនរួមជាតិដែលកំពុងតាមដានទេសនាបាទកិច្ចខាងដើមក្នុងការថ្លែងអំណរគុណចំពោះបងប្អូនជនរួមជាតិយើងនៅក្នុងវេលានេះក៏ខ្ញុំបាទសូមជូនត្រឹមតែប៉ុណ្ណឹងចាំនៅវគ្គក្រោយក្រោយទៀតហើយក៏សូមបង្វែរឱកាសនេះជូនមកកាន់លោកគ្រូសាជាថ្មីនៅក្នុងប្រធានបទដែលតាក់ទងទៅនឹងតុងក្រពើសូមក្រុមជើងលោកគ្រូតាមការគួរបាទបាទខ្ញុំប្រកាសណាសូមលើកដៃថ្វាយបង្គំព្រមទាំងខ្ញុំប្រកាសណាសូមថ្វាយបង្គំដល់វត្ថុស័ក្តិសិទ្ធិទាំងអស់នៅក្នុងទីទួលស្រះផ្កុំនេះព្រមទាំងទូស្ពិតបារមីទាំងអស់គ្រប់អង្គក្រែងលោកខ្ញុំកណាមានការលើសលោះខ្វះខាតរងណាសូមព្រះអង្គខន្តីភ័យទោសព្រមទាំងសម្បត្តិត្រង់អាយដាមលោកជំទាវលោកលោកស្រីតានាងកញ្ញាពុកម៉ែបងប្អូនទាំងអស់នៅក្នុងនិងក្រៅស្រុកថ្ងៃនេះដែរខ្ញុំប្រកាសណាសូមលើកយកនៅប្រធានបទមួយដែលតាក់ទងនឹងរឿងតុងប្រលឹងឬក៏តុងក្រពើដែលគេតែងតែដោតនៅមុខកម្មវិធីបុណ្យសពបាទតែយើងច្រើនតែមានខ្លះក៏មាននៅក្នុងទីអសនៈឡៃមុខពុទ្ធដែរបាទបាទនេះដំណើរតតាមពីសម័យពុទ្ធកាលម្លេះបាទបាទអញ្ចឹងថ្ងៃនេះដែរខ្ញុំកណាក៏សូមលើកយកចែកជូនពុកម៉ែបងប្អូនសម្ដាប់ព្រមទាំងឲ្យក្មេងៗជំនាន់ក្រោយទុកស្វែងយល់ឲ្យគាត់ដឹងបាទសូមបន្តិចលោកគ្រូខ្ញុំសូមបន្តិចបាទបន្តិចហ្នឹងបើជាវិញឡើងបាទបាទបាទបងប្អូនគាត់ឆាតទៅសួរខ្ញុំផ្ទាល់ឥឡូវគាត់ស្គាល់ទាំង account ខ្ញុំបានទៀតបាទបាទហើយគាត់ដឹងថាខ្ញុំធ្វើការនៅណាធ្វើអីសមាជិកជាអីមិនមែនធម្មតាបាទត្រូវមុននេះបើជាស៊ើបតាមរយៈក្រុមការងារហើយមកទៅបាទគាត់ដឹងថាខ្ញុំធ្វើការនៅណានៅណាហើយមួយវិញទៀតគាត់ថាលោកប្អូនអញ្ចឹងបានន័យថាគាត់ជារៀមច្បងហើយបាទជារៀមច្បងបាទគាត់ឈ្មោះសុភៈក្តីបាទបាទហើយគាត់ថាបាទសិនជាមានសំណើចនៅក្នុងនោះតិចតួចចង់និយាយថាគាត់មើលមកឃើញភាពសងប់សងាត់នៅក្នុងកម្មវិធីយើងច្រើនអូបាទបានន័យថាមុតមមល្អណាស់ប៉ុន្តែសូមឲ្យមានភាពរីករាយខ្លះខ្លះផងបាទបាទព្រោះថាគាត់ចង់លើកឡើងថាមានកន្លែងខ្លះរីករាយទៅក៏ធ្វើឲ្យអ្នកទេសនារបស់យើងនឹងគាត់ក៏មានអារម្មណ៍សប្បាយជាមួយយើងដែរក៏ឲ្យ
ទុកសោកពេកបាទអញ្ចឹងណាព្រោះពេលខ្លះយើងនិយាយទៅពីអបិយជំនឿរឿងទុកសោកទៅយើងបដោតបាក់អារម្មណ៍បំណងនឹងទៅខាងនឹងពេកទៅភ្លេចគិតពីភាពសប្បាយរីករាយខ្លះធម្មតាទេហើយបងប្អូនប្រជាពលរដ្ឋយើងក៏អញ្ចឹងដែរប៉ុន្តែកម្មវិធីរបស់យើងក្នុងនោះគឺយើងលើកមកអបិយជំនឿទាំងផ្លូវពុទ្ធចក្រនិងអនាចក្រកន្លែងខ្លះអាចនឹងលេងសើចខ្លះបានកន្លែងខ្លះទៀតបើយើងលេងសើចជ្រុលជ្រួសដំណើរពាក់ព័ន្ធទៅនឹងពុទ្ធសាសនាព្រះមហាក្សត្រអីហ្នឹងគឺមិនបានទេបានទេពេលខ្លះឬនិទានលើកឡើងមានឈ្មោះព្រះមហាក្សត្រព្រះអង្គក្នុងរជ្ជកាលណាអីចឹងណារាជវង្សណាហើយលោកតាក្រហមកនៅឯណានេះសុទ្ធតែលោកអ្នកមានបុណ្យបារមីហើយបើយើងមានសេចក្តីសប្បាយរំភើបរីករាយជ្រុលចំពោះកតបកិច្ចអស់ទាំងនោះក៏មិនល្អជាការកប់គួរដែរនេះការលើកឡើងរបស់គាត់ទេណាហើយក្នុងនោះអរគុណដល់ក្រុមការងារដែលតែងតែចុងកម្មវិធីលើកឡើងអំពីគ្រោះថ្នាក់ចរាចរណ៍សុខភាពហើយកតិអប់រំពីលោកគ្រូបានលើកឡើងគុណពុកគុណម្ដាយនឹងក៏ភ្លិបមុនមុនហ្នឹងក៏បានសរសើរកម្មវិធីល្អណាស់ក្រោយពីរៀបរាប់អំពីរឿងអបិយជំនឿផ្លូវក្នុងផ្លូវក្រៅហើយមានកតិអប់រំបន្ថែមជាលបោយនំបញ្ចុកបាទត្រឹមត្រូវអានេះភាសាដែលគាត់លើកឡើងណាហើយក្នុងនោះដោយសារតែមកទីកន្លែងនេះអត់មានសេវាខ្ញុំពិបាកឆែកមើលខ្លឹមសារដែលគាត់និយាយណាបាទហើយសូមអរគុណណាស់បងរៀមច្បងហើយនឹងពុកម៉ែបងប្អូនហើយនីសមុទ្រដែលគាត់មានចេតនាចង់ចូលរួមដែរឥឡូវគាត់កំពុងតែរកវិធីក្នុងការផ្ញើថវិកាព្រោះថាថវិកាមិនមែនជាច្រើនក្តីណាដល់លើសលប់ទេគាត់ថាជាការចូលរួមក្នុងក្រុមគ្រួសាររបស់គាត់នេះ5ដុល្លារ10ដុល្លារអញ្ចឹងទៅណាចូលគ្នាបាន100ជាងអីអញ្ចឹងទៅហើយគាត់នឹងរៀបចំផ្ញើជូននៅក្នុងថ្ងៃណាមួយដែលគាត់មិនតាន់ហ៊ានកំណត់ទេប៉ុន្តែគាត់ស្រឡាញ់គ្រប់គ្រងកម្មវិធីអញ្ចឹងកម្មវិធីរបស់យើងបច្ចុប្បន្ននៅខាងបរទេសកំពុងតែមើលឃើញដែរហើយបាទហ្នឹងហើយកំពុងតែមើលឃើញដែរហើយអញ្ចឹងបងប្អូនទាំងអស់គ្នាជាការសំដងពោសូមបងប្អូនជួយចុច like follow subscribe channel ដៃខ្មែររបស់យើងទាំង page Facebook ក៏ដូចជា account channel YouTube ដើម្បីឲ្យបងប្អូនអ្នកខាងក្រៅអានីសមុទ្រក៏ដូចជានៅក្នុងប្រទេសកម្ពុជាយើងបានឃើញទាំងអស់គ្នានៅកម្មវិធីរបស់យើងក៏ជាការចូលរួមចំណែកយ៉ាងធំធេងជាទីបំផុតហើយយើងខ្ញុំក៏សប្បាយចិត្តព្រោះបងប្អូនស្រឡាញ់គ្រប់គ្រងហើយចូលជាការចែកចាយនៅក្នុងកម្មវិធីរបស់យើងផងដែរហើយទន្ទឹមនឹងនោះទៀតសោះបងប្អូនអាចខមមិនជាសំណួរសួរនាំបាទបានន័យថាដាក់សំណួរសួរនាំនៅក្នុងឃ្លីបវីដេអូណាមួយដោយប្រើភាសាមួយសំគួរអាចទទួលជោគបានមិនមែនបានសេចក្តីថាឲ្យគោរពគារវៈយើងខ្ញុំទាំងពីរទេប៉ុន្តែសូមឲ្យបងប្អូនជួយខមមិនភាសាដែលហៅថាសំរុំគុណធម៌សុជីវធម៌សីលធម៌និងសេចក្តីថ្លៃថ្នូរពួកយើងជាខ្មែរដូចគ្នាគួរណាតែរួបរួមសាមគ្គីលើកតម្កើងបិតិកភ័ណ្ឌជាតិវប្បធម៌អរិយធម៌ជាតិសាសនាទាំងផ្លូវក្នុងផ្លូវក្រៅដើម្បីតម្កល់ទុកតទៅកូនចៅផៅសន្តានរបស់យើងជំនាន់ក្រោយជាពិសេសពាក្យអសុរោះប្រមាថការទៀងជេរបតិចផ្ដាសាហើយឬក៏ពាក្យអាមឹងងែងហងអសុរោះអីនេះដោយលោកគ្រូបានលើកខាងដើមតតងទៅគុណឪពុកម្ដាយហើយសមុទ្រទឹកភ្នែកឪពុកម្ដាយមិនរួចគ្រូទាយម្ដាយថាណោបាទប្រមាថណាស់អញ្ចឹងគុណធម៌នៃការប្រើប្រាស់ពាក្យសម្ដីអត្តន័យខ្លឹមសារនេះយើងនិយាយគ្នាស្ដាប់បានទោះបីជាអ្នកដែលមិនចេះអក្សរអនក្ខរកម្មក្នុងក្តីណាក៏លើភាសាថាគោរពគារវៈអោនលំទោនស្វាគមន៍គ្នាទៅវិញទៅមកនោះគឺមនោសញ្ចេតនាតែងតែមានតម្រូវនៅគ្នាយ៉ាងល្អហើយលោកគ្រូណាតែបើយើងទៅដោយមោហៈទៅដោយទោសៈទៅដោយកាយវិការមិនសមរម្យអ្នកណាអ្នកណាក៏គេមិនស្រឡាញ់ពេញចិត្តនឹងសកម្មភាពនឹងរាល់ពាក្យពេចន៍សម្ដីរបស់យើងដែរឧទាហរណ៍ដោយបងប្អូនប្រជាប្រដ្ឋមួយចំនួនគាត់បានចូលរួមឧបត្ថម្ភគាំទ្រមកយើងបើសរុបទៅច្រើនហើយបាទច្រើនហើយរៀងច្រើនអ្នកទាំងអ្នកកំបាំងមុខនិងទាំងអ្នកមិនកំបាំងមុខយើងខ្ញុំសប្បាយចិត្តណាស់ពោះរំភើបណាស់បំណងដែលបង្កើតកម្មវិធីនេះដើមឡើយមិនមានចេតនាចង់បានការគៀងគររជាថាវិការឲ្យធំដុំពីពុកម៉ែបងប្អូនទេបាទប៉ុន្តែដល់ក្នុងនោះកម្មវិធីរបស់យើងក៏
ធនធានពុំសម្បូរបែបដែរមិនចឹងគ្រូណាតម្រូវទៅខេត្តបាទតម្រូវទៅខេត្តនេះដោយសារជាការសំណូមពររបស់បងប្អូនប្រជាពលរដ្ឋយើងប្រិមិត្តដែលគាត់ចង់ឃើញបកលៃស័ក្តិសិទ្ធិហ្នឹងទៅដោយកម្មវិធីរបស់យើងពុំទាន់មានលទ្ធភាពគ្រប់គ្រាន់បាទនឹងជាការសំណូមពរនឹងពាវនាវសុំដោយសេចក្តីអនុគ្រោះទេទោះបីតិចក្តីច្រើនក្តីបងប្អូនស្រឡាញ់ចូលចិត្តចង់ឲ្យក្រុមការងារទៅទីកន្លែងណាមួយសំគួរបេសកកម្មនោះទៅដោយរលូនក៏លោកអ្នកអាចជួយក្នុងកម្មវិធីរបស់យើងបានតាមរយៈកង ABA ក្រុមការងារដៃខ្មែរខាងដើមនោះបាទបាទទោះបីប្រមាណសែនក៏ដោយក៏ជាកម្លាំងដ៏មុតមាំពីសេចក្តីជ្រះថ្លាការទស្សនានិងស្ដាប់ក្នុងបទអត្ថាធិប្បាយនៃកម្មវិធីរបស់យើងដោយឡែកដោយឡែកផ្សេងផ្សេងគ្នាដែរសូមជូនពរលោកអ្នកសំប្រកបទៅនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកបីឃ្លៀងឃ្លាតឡើយវិលត្រឡប់មកចូលកម្មវិធីរបស់យើងវិញតកតងទៅនឹងតុងប្រលឹងមិនថាអញ្ចឹងគ្រូបាទបាទសូមក្រុមអញ្ជើញលោកគ្រូតាមការគួរចុះបាទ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 មុននឹងចូលទៅដល់ក្នុងនោះខ្ញុំក៏សូមខន្តីអភ័យទោសផងក្រែងលោមានការលើសលប់បាទបាទតកតងមួយតុងក្រពើនេះបើដំណាលមកយូរហើយបាទតាមពីសម័យព្រះពុទ្ធព្រះអង្គគង់ធម្មមាននៅម្លេះកាលនោះមានតាយាយដែលជាសត្វក្រពើទេគាត់ជាក្រពើញីមួយឈ្មោះមួយអគាត់មានសន្តានចិត្តនៅក្នុងព្រះពុទ្ធសាសនាមានការស្រឡាញ់នៅក្នុងត្រៃរតនៈរបស់ព្រះពុទ្ធនឹងខ្លាំងបាទគាត់ឃើញការប្រតិបត្តិឃើញការទេសនារបស់ព្រះពុទ្ធមើលទៅធ្វើឲ្យខ្លួននឹងជ្រះថ្លាក្នុងព្រះរតនៈត្រៃខ្លាំងមែនទែនបាទបាទរហូតទៅដល់គាត់នឹងមានចេតនាចិត្តដើម្បីសុំព្រះពុទ្ធបួសទៀតអូប៉ុន្តែអនិច្ចាដោយសារគាត់កម្មពីអតីតជាសត្វដេរិឆានព្រះអង្គមិនអនុញ្ញាតទេព្រះពុទ្ធមិនអនុញ្ញាតឡើយជាក្រពើបាទគាត់ជាសត្វក្រពើតាំងពីហ្នឹងបាទព្រោះអីសម័យពុទ្ធកាលព្រះអង្គទេសនាសត្វដេរិឆានក៏ស្ដាប់ដឹងដែរអូបាទបាទទេវតាក៏ស្ដាប់ដឹងបាទបាទអមនុស្សខ្មោចប្រេតក៏ស្ដាប់ដឹងដែរបាទបាទបាទអញ្ចឹងយ៉ាងណាមិញក្រពើហ្នឹងមានចេតនាចិត្តជ្រះថ្លាមានការពេញចិត្តពេញហាលតីរហូតដល់ថ្វាយខ្លួនជាមួយព្រះពុទ្ធទៀតបាទប៉ុន្តែដោយសារជាកម្មគាត់ជាសត្វដេរិឆានព្រះអង្គមិនអនុញ្ញាតបាទបាទមិនអនុញ្ញាតឲ្យទេអញ្ចឹងហើយពេលដែលគាត់ចេញឬក៏គាត់មុននឹងថ្វាយបង្គំលាពីព្រះពុទ្ធគាត់ក៏បានផ្ដាំថាប្រសិនណាបើសិនជាខ្ញុំស្លាប់ទៅបាទសូមឲ្យអ្នកស្រុកឬក៏បងប្អូនផ្លះយកស្បែកក្រពើរបស់ខ្ញុំស្បែកខ្លួនដែលជាសត្វដេរិឆានហ្នឹងក្រពើហ្នឹងបាទធ្វើជាតុងដើម្បីដាក់ថ្វាយនៅកន្លែងព្រះពុទ្ធឬក៏កន្លែងទុកសម្រាប់ព្រះពុទ្ធចូលនិព្វានអូបាទអញ្ចឹងបានថារឿងតុងក្រពើនេះដំណាលតាមពីនងមកម្លេះបាទបាទបាទរហូតមកដល់ទល់សពថ្ងៃនេះខ្ញុំបាទបាទនៅពេលដែលគាត់ស្លាប់ទៅបងប្អូនហ្នឹងក៏បានវះយកស្បែករបស់គាត់ហ្នឹងធ្វើជាតុងមែនបាទបាទដាក់នៅមុខកន្លែងព្រះពុទ្ធហ្នឹងទៅបាទប៉ុន្តែព្រះពុទ្ធមិនទាន់ចូលនិព្វានទេស្បែកក្រពើនោះត្រូវទឹកត្រូវខ្យល់ត្រូវភ្លៀងយូរយូរយូរទៅវាពុករលួយបាទបាទបាទក៏បាត់អស់ទៅបាទជ្រុះបាត់អស់ទៅដល់ពេលព្រះពុទ្ធចូលនិព្វានព្រះពុទ្ធសមណគោតមហ្នឹងបាទបាទព្រះអង្គចូលនិព្វានគោគេនាំគ្នាយកកណាត់យកកដាស់យកអីមកស្បែកអញ្ចឹងមកបិទនឹងលៀបធ្វើជាតុងក្រពើហ្នឹងតំណាងដោតនៅកន្លែងសពរបស់ព្រះសមណគោតមអូបាទកន្លែងព្រះអង្គចូលនិព្វានហ្នឹងបាទបាទដើម្បីឧទ្ទិសថ្វាយជូនព្រះអង្គបាទបាទរហូតមកដល់បច្ចុប្បន្នយើងនេះគឺនៅមានតាមទីវត្តអារាមនោះក៏ឃើញមានតុងក្រពើដែលគេដោតស្អាតនៅនឹងអាសនៈហ្នឹងបាទអញ្ចឹងក៏យើងឃើញពីនឹងមកតតរហូតមកដល់បច្ចុប្បន្ននេះយើងឃើញហើយគ្រប់ផ្ទះទាំងអស់ឲ្យតែបងប្អូនណាស្លាប់នៅក្នុងប្រទេសកម្ពុជាយើងបាទគឺតែងតែមានដោតតុងពណ៌សតុងក្រពើនឹងជាពណ៌សបាទតុងក្រពើនេះជាពណ៌សទេបាទបាទបាទប៉ុន្តែរឿងនេះដែរមាន2តកតងជាមួយរឿងនេះមានតុងមួយទៀតក៏តុងសដែរប៉ុន្តែប្រភេទជាតុងប្រលឹងតុងប្រលឹងបាទហ្នឹងបាទតុងប្រលឹងហ្នឹងមួយដែរបាទបាទតុងប្រលឹងហ្នឹងគេប្រើកណាត់កណាត់សចំនួន5ម៉ែត្រនោះហើយមានចាបល័យទៀតមានចាបល័យចាយន់ទុកខੰងអនិច្ចអនត្តាហ្នឹងបាទនៅក្នុងហ្នឹងពេលដែរមនុស្សចិត្តដាច់ដង្ហើមស្លាប់អញ្ចឹងសម្រាប់តែអ្នកមានអាចារ្យឲ្យធေါ်ទេ
ពេលដែលចិត្តស្លាប់ទេអ្នកដែលស្លាប់តៃហោងគ្រោះថ្នាក់ចរាចរណ៍ដោយប្រការណាមួយអត់មានទេបាទអញ្ចឹងបានចឹងទៅវិវលបាទពេលដែលអ្នកស្លាប់មានអាចារ្យគឺកម្រឃើញឡងបាទពេលនោះអាចារ្យគាត់ហែកកណាត់នឹងឲ្យបត់ជា2បាទបាទបត់ជា2ហើយគាត់យកអាសៃមួយដោតចំកណ្ដាលឲ្យដោតទៅតឹងមួយទៀតឲ្យចងក្បួចអូបាទគាត់ក៏យកកណាត់ຕົងនោះទៅដាក់នៅក្បាលនៃបុគ្គលដែលស្លាប់នោះបាទហើយប្រាប់គាត់ថាឧបកិច្ចនៅនឹងឲ្យគាត់ថាចូលអ្នកឯងកាន់ຕົងនេះដើម្បីធ្វើជាលិខិតបាទដើម្បីធ្វើជាលិខិតស្នាមធ្វើដំណើរទៅចូលាមនីចេតីទៅថ្វាយបង្គំដោយមិនមានអ្នកណាមួយជូនទៅទេចាំមានអ្នកណាជូនអ្នកស្លាប់ទៅអត់មានទេអញ្ចឹងយកតុងព្រលឹងនឹងជាតឹកតាងដូចជាអត្តសញ្ញាណឬក៏ដូចជាសារលិខិតសារលិខិតហ្នឹងសេចក្តីនាំទៅបាទជាផ្លូវជាស្ពានជាយានចម្លងអញ្ចឹងគូបាទព្រោះនៅខាងក្នុងគូមានអ្នកមើលការខុសត្រូវរៀបចំដូចយើងដែរបាទអញ្ចឹងយ៉ាងណាមិញអ្នកដែលបានបួសរៀនអាចារ្យហ្នឹងត្រូវតែមានបានបួសរៀនមិនមែនអត់បានបួសរៀនទេអត់ជាប់ត្រៃសរណគមទេដែលខ្ញុំធ្លាប់ដឹងនោះណាបាទប៉ុន្តែឥឡូវមានខ្លះគេបានរៀបចំមកត្រឹមត្រូវអាចារ្យឥឡូវបាទហើយរហូតទៅដល់លោកចាយន់នៅក្នុងនឹងទៀតដើម្បីជាយន់ដើម្បីជាវត្ថុតាងដើម្បីជាលិខិតនោះបាទឡើងទៅចូលាមនីចេតីបន្ទាប់មកក៏គេយកយន់នោះទៅដាក់នៅមុខដាក់នៅលើក្បាលបាទដល់ពេល50គោលោកតាចាក៏លីយន់តុងកលឹងនោះទៅដែរបាទបាទបាទតុងកលឹងនោះដល់ពេលហើយភាកច្រើនគឺតែងតែបងប្អូនកូនចៅឪពុកម្ដាយហ្នឹងប្រមោយកមកទុកបាទយើងមកទុកធ្វើជាចាយន់ឬអីដើម្បីជាសេចក្តីសុខអីចឹងណាបាទបាទបាទប៉ុន្តែគាត់ទៅយកទៅក៏គាត់ទៅបាត់ហើយគាត់មិនមែនយកកណាត់សហ្នឹងទេតែគាត់ទៅជាបានគោលដែលយើងខ្ញុំនិទានអំពីរឿងទៀនគោលចឹងណាទៀន10អស់ហើយដល់ពេលហើយសាកសពក៏បានទៀនមកផ្ទះមកបាទបានដូចគ្នាយ៉ាងណាមិញក៏អញ្ចឹងដូចគ្នារហូតដល់សម័យថ្ងៃមួយនោះមានតាហ្នឹងក៏មានកូនប្រុសម្នាក់បាទគាត់សុំឪពុកហ្នឹងជំរាបលាថ្វាយបង្គំឪត្រឹមទៅទៅរៀនមុនវិជ្ជាបាទបាទបាទទៅរៀនមុនវិជ្ជាជាមួយនៅនគរផ្សេងដល់រៀនចេះចាំចំណាំបានល្អចប់ហើយចេញពីនោះមកថាត្រឡប់មកផ្ទះវិញបាទតែមិនបានមកផ្ទះទេបើជាទៅជួបបបច្ចេកពុទ្ធម្អងបាទបាទដែលលោកមានគិរវៈត្រឹមត្រូវសម្រួមទៅដោយកាយវាចាមានសិលសមាធិមានសតិបញ្ញាល្អមកមុនមើលទៅសក្កុតសង្គមគួចង់តែចង់រៀនបាទតែលោកក៏មិនទាន់បានថារៀនតែលុត្រាតែបណ្ឌិតនឹងចូលទៅថ្វាយបង្គំសុំរៀនសុំឲ្យលោកថាឥឡូវបើចង់រៀនអាត្មាឲ្យរៀនប៉ុន្តែត្រូវបួសសិនបាទបាទពេលនោះបុគ្គលបណ្ឌិតនោះក៏បានយល់ព្រមសុំរៀនត្រឹមត្រូវទៅបានបួសទៅរហូតក៏ចេះរៀនកម្មដ្ឋានក៏ក្លាយជាបបច្ចេកពុទ្ធម្អងទៅបាទគោទទួលមរណកាលនៅពេលនោះដែរបាទបាទអ្នកស្រុកក៏ឃើញគាត់ថាជាបុគ្គលល្អប្រតិបត្តិល្អខំរៀនបានសិលសមាធិបញ្ញាត្រឹមត្រូវក៏បានធ្វើជាចេតិយមួយនៅចំខ្នល់ប្របែកសម្រាប់ឧទ្ទិសបូជាបាទអពុកនោះបាត់កូនយូរក៏បានធ្វើដំណើរមកដល់ភូមិសួរអ្នកស្រុកទៅស៊ើបទៅក៏បានដឹងថាកូនរបស់អ្នកបានរៀនចប់ហើយត្រឡប់មករៀនជាមួយបបច្ចេកពុទ្ធក៏បានសម្រេចធរជាន់ខ្ពស់ក្លាយជាព្រះបបច្ចេកនៃកពុទ្ធក៏បានចូលនិព្វានបាត់ហើយបាទអាពុកនោះក៏យំសោកបោកខ្លួននោះក៏ទៅដងទឹកចាក់នៅលើចេតីនឹងដើម្បីឧទ្ទិសបួងសួងធ្វើបុណ្យដល់កូនថ្វាយទៅដល់បបច្ចេកពុទ្ធហើយមិនចឹងបាទបាទរកយកកម្មាខ្លួនឯងហ្នឹងក៏ហែកបត់ចងធ្វើជាតុងហ្នឹងដោតនៅកន្លែងចេតីហ្នឹងបាទបាទបានជាបងប្អូនយើងប្រជាពលរដ្ឋតតគ្នាពីនងមករហូតចំណាំមើលយកលំលំតាមតាហ្នឹងមករហូតដែរមកជាតុងកលឹងហ្នឹងមកបាទអញ្ចឹងមិនថាដំណើររឿងហ្នឹងក៏មានតតអញ្ចឹងមកបាទបាទបងប្អូនជនរួមជាតិដែលកំពុងតាមដានទស្សនាអំពីប្រវត្តិដើមនៃតុងក្រពើបាទនិងតុងប្រលឹងបាទអញ្ចឹងមិញតុងព្រលឹងគឺជាសារនាំជាស្ពានជាយានចម្លងផ្លូវទៅកាន់ខាងអីមិញឆ្លងឆ្លងទៅថ្វាយបង្គំជាឡាមនីចេតីបាទឆ្លងទៅនៅឯឋានតាបតឹងចេតីខាងតាបតឹងបាទនៅឯឋានតាបតឹងបាទ
ហើយរីឯតុងក្រពើដែលមានមកគូរាល់ពេលដែលមានពិធីបុណ្យសពតែងតែមានដោតតុងនៅមុខគេឋាននៃម្ចាស់ពិធីបុណ្យសពហ្នឹងមកគូហ្នឹងគឺតំណាងឲ្យតាយាយពីរនាក់តាយាយពីរនាក់ដែលជាសត្វក្រពើញីជាសត្វក្រពើហ្នឹងបូជាថ្វាយស្បែកខ្លួនហ្នឹងទៅតាមប្រពុតបាទតាតែតាមប្រពុតគ្រប់ជាតិណាណាហ្នឹងឲ្យបាននៅក្បែរប្រពុតដើម្បីបានសិក្សារៀនសូត្រនៅធម៌ប្រពុតដែរបាទដោយការគាត់មានជ្រាបចិត្តសទ្ធាជ្រះថ្លាហ្នឹងហើយពីដើមពីដើមដោយសារគាត់ជាសត្វដេរឆានពុំបានបួសរៀនអីជាមួយនឹងពុទ្ធសាសនាកើតទេបាទត្រឹមត្រូវប៉ុន្តែបំណាច់នឹងសេចក្តីមានសទ្ធាជ្រះថ្លាចិត្តនៅក្នុងការធ្វើបុណ្យសន្សំកុសលក៏សូមបូជាកាយសាច់ឈាមនឹងជូនទៅដល់សំណាក់ព្រះបច្ចេកពុទ្ធនឹងទៅដើម្បីជាដង្ហែអមទៅគ្រប់ជាតិណាណាបាននៅក្បែរពុទ្ធដែរបាទហ្នឹងហើយបាទបងប្អូនជនរួមជាតិដែលកំពុងតាមដានស្ដាប់តាកតងទៅនឹងប្រធានបတ်តុងប្រលឹងក៏ដូចជាតុងក្រពើពេលនេះក៏បានមកដល់ទីបញ្ចប់ហើយសូមគោរពអរគុណណាស់បងប្អូនដែលបានចំណាយពេលវេលាតាមដានស្ដាប់នៅក្នុងកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់ជូនពរបងប្អូនសុខភាពល្អសំណាងល្អហើយមានក្តីសុខសុភមង្គលក្នុងក្រុមគ្រួសារជារៀងរហូតតទៅយើងនឹងធ្វើត្រឡប់មកជួបលោកអ្នកនៅក្នុងកម្មវិធីក្រោយជាបន្តទៀតបាទសម្រាប់ពេលនេះខ្ញុំបាទផលសុវិជាលោកគ្រូសុខាក្រុមការងារដៃខ្មែរសូមគោរពអរគុណនិងសូមគោរពលាបាទបាទជំរាបលាបាទ